្រៃដល់ការសូមបន់ដល់អាយបានដល់យើងខ្ញុំណាពេញពោសមាធិរាដូចទូលសាហុំគ្រូនិយាយសូមឲ្យកុំចាំបងអបអរមកធ្វើទាំងឡាយឲ្យជាកំបីមានដោយកំឡាំងអនុភាពបញ្ញាលាបជាប្រធានកំបញ្ញារាស័យមានសុខស្ថានកំមានមួដោយគុណញ្ញាមាសកាត្រៃរតនាប្រសើរពួរអានិសង្លោដាក់ដល់ខាននិព្វានទៅជាជាមកជាសារៈជាពុកាតមយ៉ាងហន្តេរងវិសុងវិសុងរៈអនន្តានយាឯកសរៈលេញសហបញ្ចសីលាវិជាចាមេទុតិយំបេមយំហន្តេវិសុងវិសុងរៈខណថាញេបេសរៈលេណសហបញ្ចសីលាវិជាចាមេតតេយំបេមយំហន្តេវិសុងវិសុងរៈខណថាញេឯសារៈនេនសហបញ្ចសីលាមិយាចាមេនមោតស្សភគវតាអរហតាសម្មាសម្ពុទ្ធាសនមោតស្សភគវតាអរហតាសម្មាសម្ពុទ្ធាសនមោតស្សភគវតានះមោតស្សាភគ្គវតោអរហន្តោសម្មាសម្ពុទ្ធាសានះមោតស្សាភគ្គវតោអរហន្តោសម្មាសម្ពុទ្ធាសាពុទ្ធបានសរណំកេចាហមេពុទ្ធបានសរណំកេចាមេរតនังកេចាមេសង្ឃាញ់សរណំកេចាមេទុតិយំបេពុទ្ធហង្សរណំកេចាមេទុតិយំបេពុទ្ធហង្សរណំកេចាមេ
ទុតតេញំបេធម្មំសរណំវេថាមិធម្មតតាំងមេមែន
កាសៈវិតរេពាហាយៈសម្បសម្បតិសតិយាសម្បតុខមនេតាយៈបរតង្គ្រុតាមេងលេឧបតរេពាហាយៈសម្បសម្បតិយាសម្បភៈយតង្គំព្រោះតមេងលេឧបតរេពាហាយៈសម្បសម្បតិសតិយាសម្បរោគំបរតង្គ្រុតាមេងកលេសូមកថាមិញ្ញាមេត្តាចម្រើននៅព្រះប្រតិគុលដើម្បីការពារជាតិនៅបាត់គឺតែអន្តរាយយ៉ាងឡាយកំពួនដើម្បីបានសម្រេចនៅសម្បត្តិគ្រប់យ៉ាងដើម្បីញ៉ាំទុកញ៉ាំពេញរោគទាំងអស់វាបាត់អត់ទៅអសក្កេកម្មេចរោបេកេតកលតតេចន្តរកេវិញ្ញាណេតិបេរតេយគិមេតរមនកានេកេរវតមេកេតេបំរិយាយន្តតេវិញ្ញាណតតវិសម្មេយគកញ្ញាបញ្ញាគិតាថាកាសន្តិកេយំមុនវរវចនាสวัสดิกาลายังประตังตาธรรมะสวัสดิกาลายังประตังตาธรรมะสวัสดิกาลายังประตังตาอริยสาวสัมมาสัมพุทธัสสนะโมตัสสะภะคะวะตาอริยสาวสัมมาสัมพุทธัสสนะโมเวทังอรหังตระทังเมตสังเปตเม
ทกุณเณอเวจตวเวสาลิยะไตสปาการังกะระสติยะมะระตังปะระตังวิยาการัญญาตังอปัตตเปตวาการสุตสหัสสิยากรวาเลยะสานังปะตะกันหันตยังจเวสาลิยังปุเรโรกิยะสัตเตกะสัมปะตันตะเวกะปะยังอะตมันตะระติยะเปสปะระตันตังเพียงอัมเมหตาในพรมเมียในเวียญาติว่าอันตรายแค่กระทากระตังเดวมโนสปอยิตังปวดแข้งทางเมียงสังแกนธรรมาสังมาสวัสดิ์อันดังนายันตังสังแกนปะแตงอภิสมัยจะสกาวโยจะสวัสดิ์จะสวัสดิ์จาวยาสมุตานะทะเบียนในจะสโลกวาเดสันดังวิยาจะนับประกาศจะอาปะแก่ผู้กะเลยสานนักาทอนจะกาจังสมัยจะไรกันจะเย็นเอาไว้โยปะเรวิยาเกณฑ์มินาอันนสาเปสาตาผู้ยันนสเกตาทายเย็นนับผู้ตาเกตาสาวิยาทาวเรียววิยาอนวเสสาติเกียววิยาเยมาตาตาวิญญาณตาตาเยียตุเรวะสังตาวินุเรภูตาวิญญาสังขุญญาสัยญาสัพเพสัตตาภูวังดุสเกตานะนะปะราปะรังนิกาวเปทะเนียติมัยญะตะกาตะจังไกญจะรสนะปะละกะสัญญาเนียญะมัญญาสตังธัมมายจายะเมกายะทานะยังปัตตังอายุสาปัตตมนุรังเทวังเป็นสารพระพุทธเสมียนสัมพิอวิเยปรมานนางเมตตังจะสัพพโลสัมพิอวิเยปรมานนางวันจันทร์ตอนจันทร์ยันจะสัพพิอวิเยปรมานนางวันจันทร์ตอนจันทร์ยันจะสัพพิอวิเยปรมานนางวันจันทร์ตอนจันทร์ยันจะสัพพิอวิเยปรมานนางวันจันทร์ตอนจันทร์ยันจะสัพพิอวิเยปรมานนางวันจันทร์ตอนจันทร์ยันจะสัพพิอวิเยปรมานนางวันจันทร์ตอนจันทร์ยันจะสัพพิอวิเยปรมานนางวันวิยารังเอตเมียตัตตัญญะมะปะแกมะไสยวิยะตะสะเมนะสัมปันนาวกัมเมไนเยเตแกมะไสยังปะงะเรไตไตสัมปิณมิตสาวะตันตังเกรไมยะเมติธัมมะวิจตินะจิตวามนันตตันตยสาพุทธะติยังแมงกะเลียเตระกะมะพยาจิตสาปะระตังโกรังปะนาละวะกะแมงกะมะตาติยาคังกันตัยสตวังทวิจเนียจิตวามนันตตันตยสาพุทธะติยังแมงกะเลียนาลัยกิรังกะจะวะรังอะเป็นมาตะพุทธะเจ้าญาติญาติกับมาสนายรสเทียรนันตันเมตังผู้ใจกับไปจังนี้อาจิตวามมันันก็จันตายสาพุทธะที่ยังแมงกะเลียนให้ออกคาตะกากับมาเตียนอาทสเทียรนันตังเทียวันในยอดจังอัปตังกับละเมียละวันตังอาเทียนสาย
พวกตายสิยังยังกะเลียวางในการทุกจารังกะวะแก่ปะไนยะยะจายะตะทุกจังนังจิยะกายะไม่เชื่อสังเกตเยมแมงกะเลียนิสัยจังวิหายมัตตสัยจักรวาลเกตังวิเตียภิโรปัตมนังอะเตอนะภูตังปัญญาปะเตปัจจิตังกันเตยสาภวตเตยเยมแมงกะเลียปะนันตะภิยะเกงวิปะเตมหาตังปะเตนะเตระภิยะเกงตะเมียปะยังตาอะตุปะเตสุยเตยนิตะวะปะนันโตI'm not a bad guy, so don't worry, I'm not a bad guy, so don't worry.
ៃនុពេទាំងឡាយកៃសោកាសោកោយមតវិសកៃសោទាំងឡាយកៃសុកៃណឧបត្រោទាំងឡាយកៃអនេកាអន្តរាយាទាំងអន្តរាយទាំងឡាយចាងកៃសានយតេកសាសោអរិយបតេកៃកៃញានកៃអនុពេទាកោធាអភិជាណមើលជាសាធិតនាមលាភៈសកៃសម្រាយកៃចៃញានកៃប្រោបេលាភៈសារុធាកាសកាពលាសុស្ដីកៃជោជាហោអ្នកហើយអរគុណណាស់ចំពោះ
tất cả các con đang ngài trong các bà nhiều ngày ai cũng vui chơi thì ai cũng ngài khai ai cũng như con sao ở đây và con sao ngài sao chẳng chấm cảm ta con chẳng cảm ta ngài sao ngài sao ngài sao chấm chấm cảm ta ngài sao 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 Tang
หาตาจะตยาทางปรามไม่จารย์สุปฏิอาเกตนางกายกรรมังเวียจากรรมังปฏิอาเกตนางปฏิอาเกตนางมโนกรรมมังปฏิเตได้ปฏิอาเกตนางសម្ពុទ្ធសក្តៈដើម្បីវេប្រគេនប្រសង់ក្នុងឯចៅប្រវសាបណ្ណសមនមោទនេអបិស័យកេសាបបតេនាងអកបតាបមាតេតសនេខាតាសមង្កលាសបពេតាសហតេតាសង្កេណាសមហតាចសយន្តាប្រមច្ចាបាទយោសវតកោបលវតកោវណ្ណវតកោសុខវតកោហង្សសពតេតកលកបិយវេរិសកសតចបតវេអនេកាន្តរាយាបវេណាសន្តអសេសតោសមអនមោទនេអនមោទនេកាដង្ហែនៅសម្ពុទ្ធសាដកប៉ុណ្ណាដើម្បីប្រគេនប្រសង់ក្នុងថ្ងៃចូលប្រវសាក្នុងវត្តជុតរតនសិលាកោះនរាសូមអនមោទនេអនមោទនេដោយសេចក្តីជ្រះថ្លាប៉ុណ្ណាសូមអនមោទនេបច្ចាយាយតាពុទ្ធវស័កប៉ុណ្ណាចេញឧបដ្ឋានសាលាដើម្បីសុអរិយបតដាក់ស្ដាប់នៅពុទ្ធវចនាដោយសេចក្តីជ្រះថ្លាប៉ុណ្ណាបាទសូមយាយយងសុរវរិយាបតប៉ុណ្ណាទៅតាមកន្លែងរៀងរៀងខ្លួនទៅប
ចឹងក្នុងពេលនេះក៏សូមជួយនិយាយថាពុទ្ធបរិស័ទបានសកម្មការត្រង់ត្រាប់ប្រាប់លោកធម៌ដល់កណ្ដាលអង្គចាស់នៅតែជួយក្នុងពេលបច្ចុប្បន្ននេះព្រះមេយៈលោកាពិបតីតថាបតីកន្តញ្ញលិអន្តិបរាអាយាទថាសំតីចតតាបច្ចកកិរិកាទិសេគោធម្មាអនុក្រមវិមង្គញ្ញាសត្វធម្មៈភិរិទ្ធវិញ្ញាណចកាយានសុតានចធម្មៈអភិពោចាមអកោចចតោចតសិទ្ធិរណំបពោតនិយេបរិតាយបច្ឆេសោអនុមោទនីអនុមោទនីស្ដាប់ធម៌ទេសនាសោអនុមោទនីសោអនុមោទនីនមោទស្សៈកបតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈកបតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទស្សៈកបតោអរហតោសម្មាសម្ពុទ្ធស្សៈនមោទោរតនតយស្សៈបន្តិមេទៅព្រះអង្គខ្ញុំព្រះករណាសោញនមស្ការក្រាបថ្វាយបង្គំបន្តដៃចំពោះគុណនៃព្រះរតនត្រ័យទាំង៣គឺព្រះពុទ្ធរតន១ព្រះធម្មរតន១និងព្រះសង្ឃរតន១ដោយសេចក្តីគោរពព្រះបានកំក្រែងមកក្រែងនេះសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអង្គជាម្ចាស់ជាព្រះបិតាសង្ឃក្នុងវត្តជោគរតនសីលាកោតរីសូមនមស្ការថ្វាយបង្គំចំពោះកណ្ដាចាស់ជាព្រះមហាថេរធ្វើសេចក្តីរាប់អានចំពោះកណ្ដាចាស់ជាព្រះមហាថេរគ្រប់ព្រះអង្គដោយសេចក្តីព្រះថ្លារីករាយសូមកម្លាំងពរញាតិញោមសាធុសប្បុរសប្រស្រីលោកយាយលោកតាពុទ្ធបរិស័ទពុទ្ធមេមកៈជនសាធុសប្បុរសចិត្តឆ្ងាយតែបានអញ្ជើញដើម្បីចូលរួមនៅក្នុងកម្មវិធីចម្រើននៅព្រះបរិត្តនៅក្នុងថ្ងៃចូលព្រះវស្សានៅក្នុងឆ្នាំនេះថ្ងៃនេះគឺខ្ញុំកកណាថាភាពបានឱកាសដើម្បីនឹងសំដែងនៅពុទ្ធោទេសនាដោយទៅតាមកាលវេលាប៉ុណ្ណាញាតិញោមទាំងអស់គ្នាដែលបានជួយមកក៏តើសេចក្តីព្រះថ្លាញាតិញោមបញ្ញាទេបញ្ញាចេញទៅវិញទេអត់ទេណាបើអញ្ចឹងបើអត់បញ្ញាទេយូរទេបានទេក៏តែគេតម្រងតាម15នាទីឬក៏20នាទីទៅឯញាតិមកក៏ដើម្បីហើយបាទជាប៉ុនជាប្រសើរនៅក្នុងឱកាសនេះដោយបងគ្រូជាម្ចាស់មានសង្ឃិកាបានមិនថាដើម្បីអនុគ្រោះសម្រាប់នៅសភាច្រាស់ថ្លារបស់ញាតិញោមពុទ្ធបរិស័ទសាមសប្បរោះដោយបានកោជានៅគ្រឿងសក្ការៈទាំងឡាយមានសពុទ្ធសាតជាដើមប៉ុណ្ណាដោយញាតិញោមបានឃើញក៏បានដឹងថានៅក្នុងថ្ងៃនេះគឺជាថ្ងៃចូលព្រះវស្សាសម្រាប់ព្រះសង្ឃថ្ងៃស្អែកព្រោះថ្ងៃស្អែកបានប្រកាសព្រះអង្គចូលប្រសាព្រោះថ្ងៃស្អែកឯនេះទៀតក្រំដែរ
ដែលចម្រើនព្រះបរិត្តដើម្បីជាបុត្រជ័យមង្គលក៏ដើម្បីអនុគ្រោះដល់ពុទ្ធបរិស័ទបានប្រគេនសម្ពុទ្ធសាកលអញ្ចឹងក្នុងវត្តទុក្ខរតនសិលាកតរិយានៅក្នុងឆ្នាំនេះមានប្រសពសរុបចំនួន15អង្គក៏ចំនួន15អង្គតែដោយព្រះអង្គក្រាក់ញាតិខ្ញុំរាប់ទៅបាក់បាក់ពីព្រះអង្គហ្នឹងខ្ញុំក៏15ដល់18ព្រះអង្គទាំងព្រះអង្គគ្រូជាម្ចាស់អង្គព្រះអង្គលោកនិមន្តទៅរៀនក៏រៀនថ្ងៃសៅរ៍អាទិត្យហើយព្រះអង្គទៀតលោកនិមន្តទៅលេញោមក៏អាទិត្យក៏អាទិត្យក៏និមន្តមកដល់វិញក៏តែប្រសងការអន្តរជាតិស្រ័យពីពុទ្ធបរិស័ទសពរៈប៉ុណ្ណេះ15អង្គប៉ុណ្ណាចាំប្រសាក្នុងវត្តយើងនៅក្នុងឆ្នាំនេះគឺ15អង្គពេញតែម្ដងបើតែសូមយកយកពុទ្ធបរិស័ទចិត្តថារីករាយក្នុងការដែលនិមន្តចូលវសាទៅប្រសងក្នុងវត្តជិតរតនសិលាកត់នារី15អង្គខ្ញុំសូមអនុមោទនាបងចាំមានឡាយនេះគឺបានឱកាសអំពីសំដែងសពទេសនាក្នុងវេលាឱកាសនេះសំដែងតកតងនៅក្នុងការដែលប្រសងត្រូវនិមន្តចូលប្រសាមួយទៀតគឺថ្ងៃណាដែរលោកចាត់ទុកថាជាថ្ងៃអសារហៈបូជាក៏ថ្ងៃកំណើតប្រសងណាបងហើយកំណើតប្រសងដែលកើតឡើងនៅក្នុងលោកនេះគឺក្នុងថ្ងៃ15កើតនេះឯងក៏ចឹងទី1ថ្ងៃអសារហៈបូជាផងទី2ថ្ងៃចូលព្រះវស្សាផងពីដើមឡើយញាតិញោមសពរកទាំងឡាយប្រសងដែលបានគូសនៅក្នុងសាសនានៃព្រះសម្មាសម្ពុទ្ធឯងមិនទាន់មានការចូលវស្សាទេក៏អត់មានការចូលវស្សានេះទេទាំងរដូវក្តៅគេហៅថាកម្មហរដូវហើយវណ្ណករដូវក៏សាងរដូវក្នុងរដូវទាំង3ហ្នឹងពីដើមប្រសងអត់ទាន់ចូលវស្សានេះយើងប្រអញ្ចឹងប្រសងអត់ទាន់ចូលវស្សាអត់ទាន់អីអញ្ចឹងប្រសងអង្គឡោះលោកនិមន្តទៅនេះប្រសងអង្គឡោះនិមន្តទៅនោះបណ្ឌិតាអេកាហានិមន្តស្រេចចរទៅបប្រតិបត្តិធម៌នៅក្នុងព្រៃក្នុងអេយណាទៅតាមប្រតិចត្តារបស់ប្រសពរៀងរៀងខ្លួនដល់ទៅពេលយូរទៅក៏សារសពរៈពុទ្ធបរិស័ទលោកតេជាក៏តេជាតេជាប្រសំថាសមណសច្ចៈបត់ហ្នឹងមិនគួរបើនិមន្តទៅមកនិមន្តដើរទាំងព្រៀងទាំងលំជាន់សត្វធាតព្រោះសត្វហ្នឹងស្លាប់ហើយចឹងណាបើព្រោះរដូវព្រៀងវាជារដូវមួយដែលលំបាកក៏លំបាកហើយមានមេព្រៀងហើយផងព្រះឯប្រសំលោកមុនទៅមុនមកនិមន្តទៅនេះទៅនោះទាំងព្រៀងប្រសិទ្ធិបាច់ទៅកាត់ស្គងទីវអីពុទ្ធបរិស័ទលោកតែទៀតថាសំបសច្ចាសត្វរលោកសត្វអីផ្សេងផ្សេងគេចូលសបុកយកណែចូលសបុកខែមានខែមានរដូវមានណាបងចូលសបុកយកអីចឹងទៅចាប់ចូលដេកផ្សេងចូលទៅក្នុងភ្នំចូលកកអីចឹងណាបងហើយដល់ពេលប្រសងអត់ចូល
ចេះតែនិមន្តទៅណាទៅនាំតាមទៅធ្វើចិត្តអីចឹងទៅបរិស័ទក៏តែលៀនទៅទៅព្រះតមានពភាកបានត្រង់ជ្រាបត្រង់ជ្រាបព្រះអង្គគ្រូដល់បរិស័ទព្រះអង្គក៏អនុញ្ញាតឲ្យមានការចូលសាវស្សាមកពីវស្សាយើងប្រែតែភ្លៀងវស្សាប្រែតែភ្លៀងរដូវភ្លៀងអញ្ចឹងចូលវស្សារយៈពេល3ខែព្រោះយើងនិយាយពីរដូវភ្លៀងមាន1ខែរដូវវស្សានៅនេះមាន4ខែអញ្ចឹងណាបងបើនេះចូលវស្សាហ្នឹងតែ3ខែទេនឹងរយៈកាល3ខែហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់អនុញ្ញាតឲ្យចូលវស្សាបាន2ដងហើយថាបុរិតិកាវសានិងអច្ឆិមតិកាវសាវសាថ្ងៃនឹងម្ដងហើយលោកម្ចាស់អង្គព្រះនិលោកប្រពន្ធមិនបានបានចូលថ្ងៃនឹងអឺ15ខែថ្ងៃក្រោយអាចចូលទៀតអញ្ចឹងចូល2វគ្គណាយកបើតែទីទុកទៅគឺចូលតែវគ្គ1នឹងឯងអត់មានព្រះអង្គអាចចូលវគ្គ2ទេអត់មានទេបើតែព្រះសម្មាសម្ពុទ្ធអនុញ្ញាតមាន2វគ្គថ្ងៃណាចូលបានថ្ងៃណា15ថ្ងៃក្រោយទៀតអាចចូលបានម្ដងទៀតប៉ុន្តែចូលមុនចេញមុនចូលក្រោយចេញក្រោយអញ្ចឹងណាយកចូលវស្សាបានពីរយៈហ្នឹងឯងហើយបើពិភពសំមកណាមិនចូលវស្សាដល់ពេលចូលវស្សាណា3ខែហ្នឹងពិភពសំមកណាមិនចូលវស្សាទៅអបតុកតទៅអបតុកតទុក្ខដាសៈអបតិយោពីកំសំតែមិនចូលវស្សាទៅអបតុកហើយក្នុងការចូលប្រវស្សានេះព្រះសម្មាសម្ពុទ្ធបានត្រង់ឲ្យពិភពទាំងឡាយទាំងពិភពសំទាំងពិភពនៃសំទាំងសាមណេរសាមណេរីត្រូវបដិបត្តិធម៌នៅក្នុងការចូលប្រវស្សាណាលោកឲ្យបដិបត្តិទៅតាមធម៌តាមវិន័យហៅថាសិក្សារៀនសូត្រឲ្យមាំឲ្យជាប់នៅវណ្ណៈទុរៈនិងវិបស្សនាទុរៈក៏មានន័យថាបើកាលពីថ្ងៃចូលប្រវស្សាក៏ផ្សេងពីថ្ងៃចូលប្រវស្សាណាមានន័យថាប្រសងលោកនិមន្តទៅណាទៅសិននៅណាសំណាក់ទៅណាកន្លែងណាក៏បានដែរបងប៉ុន្តែដល់ថ្ងៃចូលប្រសាហ្នឹងឯងគឺមិនអាចនិមន្តទៅសិនទីណាកន្លែងណាបានអញ្ចឹងមកចង់បញ្ជាក់ជូនញាតិញោមកន្លែងហ្នឹងព្រោះមានញាតិញោមខ្លះលោកយល់ច្រឡំយល់ច្រឡំទី1អេនៅក្នុងប្រសាតែលោកចូលប្រសាហើយគេក៏ងន់បានបានទេញាតិញោមខ្លះងល់ណាស់ឯចូលវស្សាតែនៅក្នុងបានទៀតអញ្ចឹងថាចូលវស្សានឹងហើយតែត្រូវតែប៉ុណ្ណឹងបាទព្រោះបើយើងគិតពីសម័យមុនយើងពីសម័យមុនពីមុនមកណាព្រោះពីមុនមកក្នុងវស្សា3ខែណាពុទ្ធបរិស័ទសាធុសប្បុរសលោកនាំគ្នាមកវត្តរាល់ថ្ងៃអឺបុគ្គលណារាល់ថ្ងៃតែខោបសានឹងក៏សំពីដើមលោកអត់សូវនិមន្តបណ្ឌបាទេទេប៉ុន្តែដល់ថ្ងៃມັນបាត់អត់បានទេខ្ញុំក៏ມັນបាត់អត់បាយខាន់ណាអញ្ចឹងចូលបសា3ខែអត់មានតាមទៅអត់ឲ្យបណ្ឌបាទេបណ្ឌបាបណ្ឌបាទៅតាមផ្ទះទៅតាមកែហាត់ខាងរបស់យាយយោមអញ្ចឹងទៅក៏
អត់មានណាទេបើឲ្យប៉ុណ្ណឹងឲ្យដៃអត់ទេទី1ទី2ទៀតយកញាតកុំឲ្យយកច្រឡំបើពួកញាតខ្ញុំណាយកច្រឡំដល់ដល់ចូលដល់ទៅភាសានេះញោមបានឃើញប្រសងនិមន្តទៅណាញោមបានឃើញប្រសងនិមន្តទៅនោះដល់នេះញោមថាអីចូលភាសាហើយមិនក៏នៅតែមុនដើរទៅទៀតចានេះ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 បាទគឺថាទីឡានឈ្នួលទៅខែទៅជួបលោកលោកទីឡានចេះដែរទៅអីហ្នឹងក៏ទៅណាឃើញលោកទៅរមណីយដ្ឋានផ្សេងផ្សេងឧទាហរណ៍ថាចូលភាសាហើយទៅលេងក្នុងតំបន់ជួបលោកដែរទៅលោកនៅក្នុងតំបន់ដែរអើទៅលោកនៅកន្លែងនេះនៅកន្លែងនោះហើយលោកចូលភាសាទៅតាមមកលេងនៅណាទៅអីទៀតឯងសូមញាតិញោមបានជឿថាចូលប្រភាសានេះមិនអនុញ្ញាតឲ្យទៅសិតនៅខាងក្រៅរហូតដល់ថ្ងៃរះញោមមិនអនុញ្ញាតឲ្យទៅសិតរហូតដល់ថ្ងៃរះបើយើងនិយាយធម្មតាតែឲ្យដល់តែជប់ញោមនិមន្តបានបិណ្ឌក៏មកតែជប់ញោមយកពាក្យដែរញោមពាក្យស្រួលផងនិមន្តបានទៅទៀតថាលោកគង់នៅក្នុងវត្តរហូតដល់ថ្ងៃរះដល់ថ្ងៃរះលោកមិនទៅណាក៏បាននេះលោកមន្តបណ្ឌក៏បានលោកមន្តបណ្ឌកន្លែងណាកន្លែងណាក៏បានឬក៏លោកនិមន្តទៅកន្លែងណាតាមអធិស្ឋានរបស់លោកប៉ុន្តែធ្វើមិនដល់យុគណាស់ឬក៏ល្ងាចណាស់ថ្ងៃណាស់ត្រូវត្រឡប់មកវិញបាទអត់បាននេះលោកបាទអញ្ចឹងទៅតែចូលកន្លែងវិញមុនពេលថ្ងៃរះហើយវាយើងគិតមកថ្ងៃរះមកម៉ាក់យើងថ្ងៃរះមកប្រាំភ្លើចុះខ្ញុំមិនដែរណាមកប្រាំមកថ្ងៃរះស្រូបផងអញ្ចឹងក៏លោកនិមន្តទៅមកមកមកប្រាំមកគួរលោកចូលមកដល់វត្តមកប្រាំថ្ងៃរះឡើងថ្ងៃរះឡើងលោកនៅក្នុងវត្តអត់អាចស្ដារទេបាទអញ្ចឹងបើតែក៏រះឡើងលោកនៅក្រៅវត្តតែខ្លួនចាំប្រសាណឹងបាត់ប្រសាហើយក៏បាត់ប្រសាហើយអញ្ចឹងក៏មកយើងយកច្រឡំតែក្នុងប្រសាហ្នឹងមិនក៏នៅតែនិមន្តទៅណេះទៅនោះទៀតលោកនិមន្តទៅបានប៉ិនមិនសាំងនៅនំទេក៏លោកនិមន្តមកវិញឲ្យតន់ក៏បើមកតន់អាចសាណាទី1មួយទៀតក្នុងការចូលប្រសានេះគឺមានករណីលើកលែងញោមណាមានករណីលើកលែងករណីលើកលែងទី1តាក់តងនឹងឪពុកម្ដាយរបស់លោកបើញោមប្រុសញោមស្រីលោកញោមប្រុសញោមស្រីឈឺធម្មតាក្នុងនាមជាកូនមិនថាយើងកូនកូនកូនអោកូនបើកូនទីប្រមាណក៏ដោយក្នុងនាមជាកូនគឺត្រូវទៅមើលម៉ែឈឺតែនេះយកប្រសងចាំបាច់ជាគេតែម្ដងពួកប្រសងគេទៅទៅអាហ្នឹងម៉ែទេពួកគេប្រសងគេទៅតាំងយើងជាលោកសំអ្នកដឹកមកគេម៉ែឈឺអើឈឺតែទៅមកគេតែនេះយកពួកគេតែចេះបាច់ជាគេហើយចូលលោកសំកូននឹងប្រកទៅមើលម៉ែទៅមើលឪផងចូលទៅឲ្យប្រសពបងប្អូនឯណាទៅមើលក៏កូនល្អជាងគេអត់ទៅផងអញ្ចឹងមានករណីលើកលែងញោមផកប្រុសញោមស្រីឈឺអាចនិមន្តទៅបានដោយសត្វអហៈមានន័យថាលោកអាចនិមន្តទៅក្នុងរយៈកាល7ថ្ងៃម៉េច7ថ្ងៃណាយកលើកសត្វអហៈទៅសត្វអាចេវណ្ដរាយញោមមានន័យថាបើសិនជាហើយការលើកសត្វអហៈហ្នឹងបើយើងនិយាយមកណាក៏សត្វច្បាប់ព្រះមកពុយមកព្រះទៅទៅសូមសត្វច្បាប់ព្រះអពរពុទ្ធអង្គដែលចម្រើនខ្ញុំព្រះអង្គសូមលើកសត្វអហៈនិមន្តទៅមើលយើងឈឺលោកព្រះអញ្ចឹងណា
ហើយបើរយៈការ7ថ្ងៃនេះមិនមានអន្តរាយដល់ខ្ញុំព្រះអង្គទេខ្ញុំព្រះអង្គនឹងត្រឡប់មកវិញអញ្ចឹងណាសន្យាមួយព្រះណាមួយព្រះព្រះអង្គនិយាយរកផងចេះនិយាយដែរអញ្ចឹងណាសន្យាតាមវិន័យអញ្ចឹងអញ្ចឹងលោកទៅលើយកឈើនឹងរហូតដល់ថ្ងៃទី7លោកទៅនិមន្តមកវិញហើយបើយកមិនទាន់ជាអាចលើកសតហៈទៅម្ដងទៀត7ថ្ងៃទៀតអញ្ចឹងណាយកដោយប៉ាសពតដែលយកអសុពលភាពយកអាចទៅខែ2ឆ្នាំឬ10ឆ្នាំទៅទៀតអញ្ចឹងណាយកអញ្ចឹងបើថ្ងៃថ្ងៃទី7ទៅមកជួបព្រះម្ដងសុំទៅម្ដងទៀតបើថ្ងៃទៀតករណីទី1ពេលតាមពីតាឈឺករណីទី2គ្រូឧបជាបើគ្រូបង្ហាត់បង្រៀនមានជំងឺយើងអាចលើកសតហៈទៅបានករណីទី3ករណីដែលយកពីមុតទៅគាត់ឧទាហរណ៍ថាយកនៅខែឆ្ងាយចង់និមន្តគាត់ចាស់ទៅដើម្បីកតែងគាត់ឬក៏ចង់និមន្តគាត់ចាស់ទៅដើម្បីទទួលគាត់អញ្ចឹងទទួលផាត់ទេព្រឹកទៅព្រឹកអត់ទាន់ទេមែនទេយកអញ្ចឹងលោកត្រូវទៅពីល្ងាចឧទាហរណ៍ថាយកទៅកំពង់សោមយកទៅសៀមរាបត្រូវការនិមន្តសូត្រមន្តឬក៏ទទួលគាត់អីយ៉ាងណាទៅព្រឹកអត់ទាន់ទេចាប់ត្រូវទៅពីល្ងាចឬទៅថ្ងៃណាស្អែកចាប់ធ្វើកម្មវិធីអញ្ចឹងលោកអាចលើកសតហៈបានណាយកចាំឲ្យយើងជ្រាបតេតតងនឹងការចូលប្រកាសហ្នឹងកុំឲ្យយើច្រឡំណាយកណាកុំឲ្យយើច្រឡំតែចូលប្រកាសឲ្យទឹកក៏ប្រសំនៅទៅនិមន្តទៅនេះទៅនោះទៀតប៉ះត្រូវសំណងកោរបស់ខ្ញុំកណាតាមតួថាបើគ្មានករណីចាំបាច់ទេកុំនិមន្តត្រង់3ខែហ្នឹងណាយកណាឧទាហរណ៍ថាអីបើនិមន្តទៅគាត់ទៅទៀតអត់អីទេឧទាហរណ៍យកថាប៉ាត់ប្រវាក់ដែរយើងជប់និយាយឲ្យខ្លីទៅបានដែរជើងកាទៅគាត់ព្រោះយើងយកទៅគាត់វាច្រើនទៅគាត់កន្លែងណាដែលធំធំឧទាហរណ៍និយាយតាមមកពីខែឆ្ងាយឆ្ងាយណាយកឧទាហរណ៍ខ្លីចឹងព្រោះឧទាហរណ៍យើងទៅគាត់ប្រសាទយើងខ្មៅយ៉ាងណាតើបងប្រសាទនេះមកនិយាយតាមថាអីទីគាត់ហ្នឹងបងមកដល់ហ្នឹងឆ្លៀតទៅប្រមៅផ្លែទៅទេហោចឹងទេបងមកបងទៅហ្នឹងឆ្លៀតចូលផ្លែគេចូលផ្លែទៅយ៉ាងណាយកអញ្ចឹងក៏យើងពិបាកបន្តដែរពេលខ្លះបងប្រហងនិមន្តទៅលេងទៅមកអាហ្នឹងនិយាយថាចូលប្រសាទហើយនឹងមកលេងទៅអីទៀតនិយាយថាអញ្ចឹងបើតែលោកគេចិត្តទៅបាត់ម្ដងហ្នឹងលោកអាចឆ្លៀតចូលមួយនិយាយតាអាហ្នឹងក៏ហើយនិយាយអីទេណានិយាយថាអញ្ចឹងយើងអាចទៅគ្រួងអាចទៅគ្រួងគ្នាតែទៅវិញទៅមកទៅបានសំណងក៏បានថាក្នុងរយៈការ3ខែហ្នឹងបាច់និមន្តទៅណាទេក្នុងនៅក្នុងវត្តទឹកបើមានករណីចាំបាច់ទី1ម៉ែអត់ឈឺហើយអត់ឈឺបងអោអត់ឈឺទី2ព្រះឧបជាគ្រូអត់ឈឺទី3គេអត់និមន្តទេចឹងណាយកណាថ្ងៃអត់និមន្តទេចឹងក៏មានករណីចាំបាច់បាច់និមន្តទៅទេក្នុងចាំសាណីក្នុងវត្តណាឲ្យយើងយកពុទ្ធបរិស័ទមាននៅទធិជាផ្លាមាននៅសេចក្តីជាផ្លាបើប្រកាសណាក្នុងភាសាឲ្យនៅតែនិមន្តទៅអ្នកទៅនំទៀតណាដូចក៏អត់ចូលដែរតែនេះខ្ញុំបើចូលឲ្យនៅតែទៅអ្នកទៅនំបានដោយសេរីទៀតអានោះដូចក៏អត់ចូលដែរអញ្ចឹងគឺថាតាមសំណងកបរបស់ខ្ញុំកណាគឺថាបានតែមានករណីចាំបាច់ណាមួយប្រសំកណ្ណាចាស់ព្រះអង្គម្ដងជាប្រសំទូទៅគឺថាសូម
និមន្តគង់នៅក្នុងវត្តដើម្បីបដិបត្តិធម៌រៀនសូត្រធម៌ព្រះវិន័យសិក្សាទៅអានេះក៏មួយទៀតជាលោកសំរោះប្រស័យយាយតាដែលបានយកសពុទ្ធសាដកហៅថាព្រះសិកាព្រះសិកាសាតកាគឺសពុទ្ធសាដកដែលយកបានយកពួកគេហ្នឹងជានិយាយផ្ទៃថាសពុទ្ធសម្រាប់លោកតាក់លៀងសម្រាប់សំតាក់លៀងព្រោះតែរដូវភាសាជារដូវភ្លៀងប៉ុន្តែឥឡូវហ្នឹងគេនិយាយថាយើងគិតទៅប្រែប្រួលក៏ប្រែប្រួលអស់រដូវភ្លៀងភ្លៀងរដូវក្តៅទៅភ្លៀងអញ្ចឹងណាបងបើតែទីសម័យការព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅរដូវភាសានេះគឺជារដូវភ្លៀងរដូវភ្លៀងអញ្ចឹងយើងមុនពេលចូលភាសាហ្នឹងយើងត្រូវប្រគេនប្រគេននៅសម្ពុទ្ធសាអស់ដោយតែយើងយកបានខែបានហើយណាសម្ពុទ្ធសាអស់ហ្នឹងពេលប្រគេនប្រសងដើម្បីយកផ្លាស់ដូរក្នុងការនិមន្តស្រង់ទឹកព្រៀងឬក៏និមន្តស្រង់ទឹកធម្មតាមួយទៀតយើងយកពុទ្ធបរិស័ទទៅក្នុងជាយកការ3ខែតែប្រសងនិមន្តចូលភាសានេះបាទអត់មានធ្វើស្រែធ្វើស្រូវធ្វើចំនួនជួយប្រែទេទៅប៉ុតពុទ្ធបរិស័ទដូចជាខ្ញុំបានដឹងហើយថាមុនចូលភាសាខ្ញុំត្រូវប្រគេនសង្ឃរៈដូចទី1ទៀនប្រភាសាទី2ចង្ហាន់សេងសេងដូចព្រឹកមាញ់ឬក៏ពីមុនមកមានយកខ្លះមានឯពៅខ្ញុំខ្លះមានសៀងអីចឹងទៅណាខ្ញុំណាខ្ញុំខ្លះមានបើអីចឹងទៅក៏ចឹង3ខែហ្នឹងព្រះអង្គចេះឲ្យជ្រាបគេឲ្យឆានអីគេឲ្យឆានដល់ហ្នឹងអានទៅខ្លួនឯងហ្នឹងបើមិនខំឆានទៅឯពៅហ្នឹងឯសៀងហ្នឹងហូបតែគេនិយាយប្រគេនគេគោហ្មងតែជុំប្រឡាក់អីហូបតែគេប្រគេនតែគេសាច់ពៅឯសៀងឯបើគេចេញខ្ទឹមទៅមើលព្រាទីដល់បើតែយកតែគេឡានទៅមើលដល់បើឯបើមិនសាច់ពៅពីខោក៏ឯបាត់យកអត់ទេឆាងៀនគោមិនទេបានយកតែនឹងគេឯនិយាយថាដល់មកទេទៅគាត់ថានេះពីគុណអានោះទុកបានយូរអត់ចង់មកដល់មកលើ3ខែបីខែបើចាប់ជួបមកគ្នាទៀតមែនទេអញ្ចឹងក៏តែមិនដឹងទេបើចង់ថាដាក់អានឹងប្រគេនអានឹងទៅក៏បានយូរមែនទេយកក៏ប្រជាឆានបានយូររំចិត្តសាសមកមួយសៀងហ្នឹងអូយតាមដល់ហ្នឹងអីដល់ដែរមែនទេយកតែមកមើលអត់ដែរទៅមកចូលសាសតែគេយកណាមានគោឲ្យមកមកគេតែគេយាយបើអបតាគេមកបីមកដល់ឯមីហ្នឹងហើយបើហើយណាគួយតែឆាប់ពីរហ្នឹងយកអាហ្នឹងហើយអាក៏ដែរហើយបើគេប្រទៅម្យ៉ាងដែរយ៉ាងត្រង់ថាតបរបរទាំងអស់នេះសម្រាប់តែជាគូពេលព្រឹកមែនទេយកសម្រាប់តែជាគូពេលព្រឹកហើយអ្នកកំរេរយើងជាទូទៅចឹងហាក់ខែកក់ពឹងលើញាតិញោមក៏ពឹងលើញាតិញោមតែស្រង់ក៏ប្រសងកណ្ដាលបានមួយអង្គ៣អង្គ៣ទៅបានហោស្រះស្រះមក
អញ្ចឹងអាហារថ្ងៃត្រង់អបបាសអីយំបបាសប្រតិបត្តិតែបាននិយាយប្រគេនមីប្រគេនត្រីខសាច់ពៅអីហ្នឹងមកក៏អាចឆានជាមួយបបោពេលព្រឹកព្រឹកចឹងទៅណាណាហ្នឹងហើយប៉ុនក៏អាចក៏ទៅទៅសាច់គោក៏បានដែរមានកោខយទេណាយំមិនយើងនេះលើកយកណាតែចង់ខ្លាំងហ្នឹងគេចង់ឯងយកព្រោះថាវាអនុតាវាគ្នាសាច់ទៅស្ទីងរងហើយអាត្មានៅរៀនរងហើយយកអីមួយទៀតប្រសពចាយបើនៅស្រុកស្រែស្រុកគេអាត្មានៅរៀនឯនោះទីច្រើនប្រសពចាយញោមស្រុកចាយមួយរបស់សពេលព្រឹកហើយលោកសាំងខ្សែស្រុកកំប្រសពចាយនឹងទៀតដាក់លើតុកហ្នឹងតិចតុកខាងរងាកព្រៃវាស្អាតអត់ទៅទេនឹងមានបរិចារផងតែដាក់យកទាំងទៅឥឡូវនេះយើងសបោមួយទៀតក្រុមអ្នកកត់ថាចេះនៅញាតិពុទ្ធបរិស័ទយើងធ្វើបន់ណាឲ្យមានបញ្ញាក្នុងការបំពេញក្នុងការធ្វើមិនថាប្រកេតរបស់ព្រះអង្គនឹងទៅយើងអត់បានបន់ទេបានបន់ដែរប៉ុន្តែធម្មតាប្រកេតរបស់ណាដែលប្រសងលោកខាងប្រគេនរបស់ណាដែលលោកចូលចិត្តយើងបានបន់ចាមែនទេយកទៅបាយលោអញ្ចឹងបើយើងធ្វើជូនអ្នកមានពុតម្ដាយរបស់យើងឪពុករបស់យើងគាត់ប្រសាបានគាត់ចូលចិត្តអានោះយើងបានបន់ចាធ្វើបន់ចឹងណាព្រះសម្មាសម្ពុទ្ធបានសម្ដែងថាឲ្យរបស់ល្អរមែងបានរបស់ល្អឲ្យរបស់ជាទីគាត់ចិត្តរមែងបានរបស់ជាទីគាត់ចិត្តអញ្ចឹងយើងឲ្យរបស់ល្អបានរបស់ល្អឲ្យរបស់របស់តាបានរបស់របស់តាឲ្យសៀងបានសៀងដល់ទៅមកទៀតឲ្យសៀងលុបទៅចប់បានវិញបានពីគោទៅយូរឲ្យតែទៅបានតែទៅទៅណាហើយមួយទៀតរៀនទៀនរបស់តាញោមទៀនរបស់តាទីមុនមកញាតិញោមគ្រាប់ដែលគ្រាប់លើទីបរានថាទីប្រសាហ្នឹងត្រូវតែអត់ទៅជាប់ឲ្យលុបទៅតែលុបតែប្រសាខ្ញុំខ្លះតែចឹងនេះប្រសាអីក៏ប៉ុយមែនទេគាត់ថាលុបទៀតតែតែគេមកចូលទៅងាប់មានទៅណាផងអញ្ចឹងការចាក់ទៅក្នុងការអត់ទៀតណាបើលុបទៀតក៏ប្រសាអត់តែតែក៏ប៉ុន្តែថ្ងៃនេះបានលុបឲ្យអត់នៅទីប្រសានេះអាត្មាគិតថាទី1លុបអត្រាយើងលុបឲ្យបសំមានការប្រំប្រយ័ត្នក្នុងការបដិបត្តិគោវិន័យហើយប្រំប្រយ័ត្នដូចព្រឹងទៀនណាតបហេតអលុតតែណាស្បព្រឹកខ្លួនរលត់ទៀនណាអញ្ចឹងលោកចង់ឲ្យបសំទៅក្នុងវត្តបដិបត្តិឲ្យជាប់ជួនឲ្យមានសតិតាំងមាំមិនឲ្យមានការបែកប្រហែលទេហើយរលត់ក៏អញ្ចឹងលោកឲ្យហោចជាប់ទៀនណាមួយទៀតបើយើងនិយាយពីការបំភ្លឺសម្ដៅដល់បញ្ញាស្មារតីបើរលត់ភ្លឺស្មារតីរលត់ទៅបញ្ញារលត់ទៅស្មារតីអញ្ចឹងបានលោកឲ្យមានការប្រកបយ៉ាងឲ្យតបឲ្យទៀនឲ្យជាប់ក៏ឯងទៅស្រុកនៅទីក្រុងយើងវាអត់មានបញ្ហាអីទេញោមទោះបីជាថាទៀនហ្នឹងហោធាឬក៏រលត់មិនរលត់អីយ៉ាងណាអត់អីទេបន្តែនៅស្រុកស្រែចម្ការដូចវត្តអាត្មានៅស្រុកកណ្ដាលដុតមិនអាចដុតយកទៅទៅបានទេយោពីព្រោះ
ទី1ពួកកន្លែងនោះមាន3មាន3កន្លែងទី1នៅលើគាត់ប្រសងសាំងទី2នៅលើអបតាសាលាទី3ក្នុងព្រះរាជក្នុងព្រះរាជអត់អីទេព្រះរាជសម្បងងាយឆេះទេបើលើសាលាក៏គាត់ឆេះសាលាព្រោះយកឡានមកឆេះតែមើលទេលោកប្រសងសាំងហើយក៏មិនអត់ហើយទៀតឲ្យលើសាលាឆានតែយកឡានឆេះសាលាពីរបស់ចាំលោកមានការប្រកប្រយ័ត្នមក10មកដល់ទៅប្រឡងប្រឡងតបប្រឡងមកនមស្ការបាយគុកអស់លោកអត់ដាក់វិញអញ្ចឹងកុំឲ្យយើងយើងយើងត្រឡប់ដល់តែលោកទៀតដាក់ភាសាអត់អាចទេយល់ណាក្រំតែឲ្យប្រសំតែកុំចាំប្រសាណាមានការប្រកប្រយ័ត្នកុំឲ្យភ្លើងប្រឡងដូចជាការបាត់បាត់នឹងខវិន័យចឹងដែរឲ្យបាត់បាត់ជាប់ជួនកុំឲ្យមានការភេទប្រអេសព្រោះឲ្យបាត់បង់នៅសេចក្តីចង្ការរបស់ពុទ្ធបរិស័ទមួយទៀតដែលយើងពុទ្ធបរិស័ទកាលដែលយើងបានប្រគេននៅសម្ពុទ្ធសាសនាហៅថាវាសាវាសិកាសាសនានេះគឺសម្រាប់ប្រសំលោកផ្លាស់ដោស្ទេពៈក្នុងរដូវព្រៀងពីដើមប្រសំស្រង់ទឹកយកនៅវត្តជាតិពុទ្ធក្នុងបេតអលេ7និយាយបេតណាបងតែប្របាលកដៃពីកបាលកាវិសាខាញោមបាលកាវិសាខាហ្នឹងគាត់ធ្វើទៀតហើយគាត់ឲ្យទាស័យទៅនិមន្តប្រសំនៅក្នុងវត្តបងចំពេលដែលទៅនិមន្តប្រសំជាពេលទៀតក៏ពេលព្រៀងហើយដល់ពេលព្រៀងលោកសាស្ត្រាចារ្យញោមលោកសាស្ត្រាចារ្យពីតើគាត់សបោដូចតែថ្ងៃនេះបងលោកសាស្ត្រាចារ្យលោកអស្លីអីដែលខ្ញុំលោកចង់ស្រង់ទៅទេហើយលោកអវត្តជាតពតមានតិចណាខ្ញុំរាប់រយអស់ខ្ញុំតាទិស័យនៅវត្តទៅឃើញលោកស្រង់ទៅអស្លីអីនោះគ្រប់ប្រវេតរកប្រវេតប្រាប់ម្ចាស់ភាសាថាថានាងម្ចាស់នៅវត្តអស់មានលោកទេសិតអាចារ្យសិតអាចារ្យគាត់អាចារ្យស្រង់ម្ចាស់ឯដល់ពេលទៅវត្តពេលលោកស្រង់ហើយអាចារ្យទៅយ៉ាងយកមកវត្តគេស្រាអីបងប្រឡងទៀតព្រៀនហើយអមបានអមទៅណាមកទៅត្រង់តែអីទៅប្រឡងទៅបើបើតាមនេះគួរទៀតទីសបាយណាដល់ពេលទាស័យតែទៅប្រាក់វិសាខាវិសាខាដឹងដឹងថាប្រហែលជាកុសលមកត្រង់ដែរពីព្រោះអត់ស្ូវមានសុពលស្រីណាយកតែចាំប្រាប់ថាមានទៅម្ដងទៀតទៅម្ដងទៀតឃើញលោកតែទៅម្ដងទៀតលោកចូលគាត់មកស្ងាត់ក៏ចូលគាត់ស្ងាត់ជីហើយអត់មានទទួលវាពួកអីលោកទេលោកមកប្រាប់សាខាម្ដងទៀតអត់មានឃើញលោកទេបាទអត់ទេអាចារ្យលោកឃើញលោកមកឃើញវិសាខាដាក់ទៀតយកអ្នកដាក់ចេះដាក់អរិយបុគ្គលលោកដាក់អោវិកសាសំតែឲ្យចូលគាត់វិញអស់ហើយចឹងឲ្យញៀមមកម្ដងទៀត3ដងក៏បៃតងបានជួបជួបកសោមក៏និមន្តទៅតើនិមន្តទៅវិសាខានឹកឃើញកន្លែងណាយកនឹកឃើញថាបើប្រសំស្រង់ទឹកអាចារ្យអញ្ចឹងដូចជាមិនសមរម្យទី1យល់ណាបើអត់ស្លៀកស្រង់អញ្ចឹងដូចតែអាចារ្យដែរក៏ដូចតែអាចារ្យដែរអញ្ចឹងក៏សំណងក៏ប្រតិភិភាសំពោបៃតងក៏សំពោ8ប្រការទី1សំពតិសង្គមសាសនាសង្គមណាក៏សង្គមសម្រាប់សំស្រងតាទៀតណាប្រគេគ្រប់ព្រះអង្គទី1
ីទីសពប្រេតនៅផ្កសម្រាប់អង្គរកាទីក៏អត់ហើយទោះទីហោថាទីក៏តែមកចូលវត្តថ្មីលោកអស្គាល់យាយយើងទេគោស្គាល់ប្រសងណាអញ្ចឹងគាត់ថាបើមានទីក៏អត់ថ្មីពិសាកាតែប្រេតទាំងហ្នឹងទី3សពប្រេតផ្កសម្រាប់ទីក៏សពដែលមានជំងឺតោះបានអ្នកមានជំងឺទៅថតមកបានទេមែនទេយកអញ្ចឹងគាត់សពប្រគេនចង្ហាន់ចំពោះពិភពដែលមានជំងឺទី4សពប្រគេនចង្ហាន់ចំពោះពិភពសពដែលមើលជំងឺប្រគេនអ្នកឈឺផងប្រគេនអ្នកនៅមើលផងណែបាទមួយទៀតសពប្រគេនបច្ច័យ4នៅគាត់ចំពោះពិភពដែលធ្វើដំណើរទៅឆ្ងាយឧទាហរណ៍ថាទីគុណងណាលោកចောင်းណាទៅនិមន្តទៅឆ្ងាយបសំប្រគេនចង្ហាន់លោកហើយលោកដាក់តាមទៅណាយកបាទដាក់តាមទៅមួយទៀតមានសំប្រគេនភេសជ្ជៈទៀនចំពោះពិភពសំរងល្ងីរលល្ងីល្ងីប្រគេនហ្នឹងគឺគាត់សំប្រគេននៅភេសជ្ជៈចំពោះសំណាឧបាទការវិសាខាសំការអនុញ្ញាតវិប្រាតអរិយប្រភេទហើយយើងយកសំអីហ្នឹងសំអីដែរ3ខែសំអីសំប្រគេនអីតាមប្រគេនសៀងរងហើយអញ្ចឹងបាទអរសពសពគុំមកបាត់តាមរងហើយអញ្ចឹងក៏បានណាខ្ញុំក៏អញ្ចឹងក៏បានណាបាត់រងហើយទៅបាន2កដោយ3កដោយបាត់រងហើយទៅដើម្បីបានពុទ្ធបរិស័ទក៏បានឃើញបាត់ណាអត់តែទៅខ្ញុំស៊ីប្រហែលតែអត់ស្អីនៅអត់ស្អីនៅតែនៅផ្ងនៅនេះនៅលោកឆ្ងាយឆ្ងាយតែទៅទេសនាកន្លែងឆ្ងាយមកវិញអត់តាន់ក៏តែទៅជាប់បន់ពីកន្លែងទៅកន្លែងស្ូវបាននៅវត្តទៅកាន់ញញឹមទៅលោកលេងមកវិញហ្នឹងតែស្រាប់បានទេក៏ហើយជឿតាមក៏លវលមេត្តាងារនៅវត្តក្នុងនិកថានៅយើងនេះមានប្រសងច្រើនក៏ស្រាប់ច្រើនរបស់អង្គបើតែឡើយចូលប្រសាហើយយើងស្ូវទៅខាងនេះក៏នៅជាប់នៅតាមឯកណាស់ចាក់ទេសោពុទ្ធបរិស័ទសពរោះពោជះខ្លាហើយការប្រគេននៅសពុទ្ធសាអត់នេះយើងមានប្រកបសាអារិសអារិសំការប្រគេនសពុទ្ធសាអត់ហ្នឹងបានរូបស្អាតយល់ណាបានរូបស្អាតញាតយកប្រាថ្នារូបស្អាតទៅយកលេខអីនេះតែណាស់ណែនពេលស្អាតហើយហ្នឹងហើយចិត្តប្រាថ្នាទៅប្រគេននៅនឹងទៀតក្រោយឲ្យស្អាតចឹងណាស់បាទតែជាតិឡើងទៅបីថាជាងហ្នឹងក៏គួយវិណ័យយោដែរអញ្ចឹងណាអញ្ចឹងប្រាថ្នាជាតិក្រោយទៅមែនទេណាតើបានដូចសាខាយកមើលបានកៅសាខាបណ្ដោយ20ដូចចន្លោះចៅយកមែនទេទៅដល់ណាបានយកទៅដល់ណាបានសពថ្ងៃហ្នឹងអញ្ចឹងបានថាមានតែបងប្រសើរតែយកបានអត់ពុកពេញពលហ្នឹងទៅសពទៅយកសពទៅទីកៅច្រើនបណ្ដោយតែនាំឲ្យស្អាតគឺមានហេតុគោលហើយកូនទី1ប្រគេនធាត់ទីប្រសងខ្ញុំគេជឿថាហ្នឹងតែស្មានមើលប្រវត្តិបានការសាខាពេលប្រគេនជឿថាដល់ដល់អត់ទៅណាទេខ្ញុំនៅក្បែរនៅក្បែរប្រសងហ្នឹងមើលព្រះអង្គឆាន់ដេកើឆាន់កើថានេះគាត់នៅបម្រើគាត់ត្រូវការទឹកត្រីទឹកស្អាតខ្វះអាទឹកទឹកជាអីយ៉ាងណាគាត់នៅមើលណាប្រគេនជឿថាប្រសងទី1នាំឲ្យយើងទៅស្អាតទី2ប្រគេនសពុតក៏សពុតសណ្ដាស្លៀកក៏សពុតកណ្ដាលខោអាវកណ្ដោយយើងឲ្យអ្នកតន្ត្រីបានស្លៀកពាក់ស្អាតអ
អានិសងមកវិញដែលយើងបានស្អាតបានស្អាតសំរុំអរយ៉ាងទីណាបងទី3គឺកົບខាន់ចើញើបចោះស្អាតកົບស្អាតខិតលោកពួកលើយើងខាន់ចើអត់ស្អាតទេបងណាសូមបែរតែខាន់ណាក៏មកអត់ស្អាតដែរអញ្ចឹងយើងស្អាតខិតច្រើនពេកយូរយូរមកយើងទៅទៅចឹងមកយល់ណាគេទៅចឹងមកស្អាតខិតអាសាមួម៉ៅទី4ដល់បីឲ្យរស់ស្អាតរក្សាសិលយករក្សាសិលរក្សាសិលឲ្យជាប់ក៏ដើម្បីឲ្យរស់នឹងល្អរស់នឹងស្អាតគឺរក្សាសិលតែបួនយ៉ាងណាយល់ណាដើម្បីឲ្យរស់ល្អរស់ស្អាតហ្នឹងទី1ប្រគេនឹងអានសំទី2ប្រគេសុពុតស្អាតដល់ថាអាចស្រីពេលទី3មិនកើតខាន់ទី4រក្សាសិលយល់ណាណែដើម្បីឲ្យរស់យើងបានស្អាតប៉ុន្តែរស់ស្អាតចាញ់ចិត្តល្អចាញ់ចិត្តស្អាតទៀតណារូបសល្អរៀនគួរស្រឡាញ់តែចាញ់ល្អចិត្តកំណត់ជាមិនយូរប្រហែលនៅចរិយាតែចិត្តល្អជាមិនឈឺឡើយណាសម្បត្តិកមូលទៅនេះរឿងភានហ្នឹងក៏ចាំដែរបងតែខ្ញុំធ្វើបន្តធ្វើទៀតអាចិត្តតែចិត្តប្រាក់ជឿការចិត្តហានព្រះបងចិត្តហានព្រះតែអត់ហ៊ានចាំណោបងអណត្តាទេយមណាដែលបានព្រះសមាសង្ឃដែលជាទីគោរពដាក់ចាននៅគុំធំទីទៅបើប៉ុន្តែជាការក៏អត់ដឹងក៏អត់ដឹងណាអត់ដឹងព្រះចង់ទៅចង់ទៅគេដាក់ចឹងមកអញ្ចឹងយើងព្រះសមាសនាទី2ហើយជាការប្រសងប្រតិកម្មប្រសងប្រសងអង្គលោកជឿថាយកគិតថាបើដាក់អតតមកអង្គវាដូចចំណាយច្រើនពេកមែនទេនោះលោកថាតតិចតិចប្រចាំខ្ញុំជឿថាចាក់ចាក់ប្រចាំប្រចាំតែនេះលោកទីមួយជឿថាក្បាលទៅអង្គងនោះជើងអរិញ្ញមកលើម៉ៃបាក់គ្នាអស់លីងតែឡៃតាក់មូលមកមកអត់បត់ជើងលេងម៉ៃបាក់គ្នាទៅបងហើយហ៊ុនម៉ៃមុខយកអញ្ចឹងដើម្បីឲ្យស្អាតឲ្យល្អយើងត្រូវចេះដាក់បន្តមកប៉ុន្តែយើងមើលប្រសងទៅប្រសង8អង្គឬ10អង្គបន្ត5អង្គទូយ៉ាងហ្មងតែកូនសំរិទ្ធនាមបែកពងមកបន្ត5អង្គមែនទេបន្ត5អង្គវារៀបជាតប់មកដាក់មកឲ្យលោកកងជួយវិញចិត្តទៅក៏លោកស្រួលឆានទេបងចូលឆានឲ្យលោកឆានបានច្រើនផងហើយដល់ពេលយើងយកបន្តមកយើងលៃតាមគ្រូអាចារ្យអាចារ្យចូលតាមបន្តហ្នឹងគូគួរប្រាចារ្យអីចឹងទៅទី1វាតិចខ្ញុំហ្នឹងលោកចេះអុយឆានហ្នឹងពេលមើលអត់គេលើកៅអត់គេហ្នឹងហុយហុយតំឯងអត់ហុយសោះទីតំគេហុយហុយតំឯងអត់បីមែនទេញោមអីគេនិយាយប្រាប់គេទៅហ្នឹងគឺបាត់គេនិហានលោកហើយលោកគ្នាទីតើហើយញោមណាចាំធ្វើម៉េចឲ្យប្រសងឆានបានឲ្យមានបញ្ញាក្នុងការបំពេញយើងតាមមកតាមមកឲ្យលោកកុងជុំទៅពិខមឲ្យខុសសាមណេរដល់សាមណេរទៅលោកឆានបានច្រើនទេញោមបើឆានបានច្រើនយើងក៏បានបត់ច្រើនទៅតាមនឹងទៅប៉ុណ្ណាសូមអនុមោទនាបើតែគឺ38ទីលឹកទីទូចប៉ុណ្ណាបើសូមជាត្រៃកម្មតែពេលទៅពីសំណាក់ប្រព័ន្ធស័កយ៉ាងការរីករាយទៅអោហើយសំណងក៏ចាំក្រោយយើងទៅឲ្យហើយមានបច្ច័យទៅផងទៅធ្វើទៅក៏មានក៏តាមដំណើរទៅត្រង់ទៅមិនទេ
ចិត្តរបស់ខ្លួនហើយតាំងទៅក្នុងសេចក្តីល្អចិត្តនេះណាហើយតាំងទៅក្នុងសេចក្តីល្អចិត្តនេះហើយចិត្តយើងល្អយើងធ្វើអីចិត្តអីគ្រប់បែបយ៉ាងសុខតែនាំទៅនូវសេចក្តីសុខដូចគ្នាទៅនោះក៏បានមូលនេះតែក្នុងវេលាឱកាសនេះមកបញ្ចប់ប្រកបទេសនាសូមប្រគេនពរពួកអស់គ្រូជាម្ចាស់ពួកឯកអាសន្នសូមឲ្យព្រះអង្គគង់វិសុទ្ធជាមនុស្សក៏កូនចៅគ្រប់ព្រះអង្គគ្រប់អ្នកពុទ្ធបរិស័ទសូមប្រគេនពរពួកកណ្ដាលចាស់ពួកព្រះអង្គតែមកគង់ក្នុងទីនេះសូមឲ្យមានសុខភាពផលមកមួនជាជំនឿយើងយូរបញ្ញាសុខយើងវៃក្នុងការសរសើរសូមសូមជួយពរពុទ្ធបរិស័ទសម្រាប់ការយាយបានអញ្ជើញមកសូមបាននឹងអ្នកគ្រូបរមការអាយុបានសិក្សាផលិតផលិតទៀតអំពីលេខធ្វើដោយហើយយ៉ាងសុខកិបែអ្នកសមត្ថណាប្រព័ន្ធទេសនាសុខលមងសុខគួរតែប្រដាក់ឯងទេវាន់ដាទុកដាទុកដាគំនេយោកាលិកោទុសោពុទ្ធោអមន្តោតាំយកមាមកមេយោកាលិកោទុសោធម្មោអមន្តោតាំយកមាសំគេយោកាលិកោទុសោសង្ឃោអមន្តោតាំយកមាគណៈទៀនបច្ច័យណែអកបកការមានទីជាឡាពុជាពុកអកេសនាក្នុងនេះមានចំនួនតំបីមើលបន្តរបស់ខ្ញុំតំបីមើលបន្តរបស់ខ្ញុំសារៈខ្ញុំសូមសូមការចែកអស់នេះជាបន្តគួរដើម្បីព័ត៌មានពីការអន្តរជាតិនិងការតាមការពួរតងការអង្គចាស់ថាពីចំណងនោះគុំលោកយាយលោកអស់តែស័ក្តិអាបានទៅគេគាត់ទៅគេតាមយកតែវិញវេណាតាមគេស័ក្តិអស់គេគាត់តាមហើយវិញហើយគេណាបានទៅគេយើងកាត់យើងតតកាត់ទៅតាមបានអាចមកពីនៅមកបាត់ប្រងរបស់ពួកយើងអ្នកបោតាសាហេកកែវះតោអរិយខតោសម្មាសម្ពុទ្ធាសាអ្នកបោតាសាហេកកែវះតោអរិយខតោសម្មាសម្ពុទ្ធាសាអ្នកបោតាសាហេកកែវះតោអរិយខតោសម្មាសម្ពុទ្ធាសាមេយ៉ាងមន្តេអិមានេអិមានេឧត្តកក្សាដិកាយោវិធិនេត្វាសច្ចេត្វាសង្ខេវាបេមេសាធុភន្តេ
ង្ឃោអិមានិអិមានិបុត្តកសាតិកាយោតិបដេកោថាសោមេត្តាបេតាទីនាំងគុណវន្តានញ្ញាអមហាកញ្ញាទេជរតังអត្តាយៈបេតាយៈទុក្ខាយៈទុក្ខយំបេតតកយំបេបបិទ្ធសំដោចរណៃយើងស្ញប់ករណាទាំងឡាយបាននាំមកហើយនៅសម្បត្តិសម្រាប់ប្រំដែនមកបំលងទុកក្នុងទីនេះហើយចូលវេកេនចំពោះព្រះសង្ឃបបិទ្ធសំដោចរណៃសូមព្រះសង្ឃមេត្តាទទួលយកនៅសម្បត្តិក្រុមទាំងឡាយនេះតាមបីសេចក្តីចម្រើនតាមបីជាប្រយោជន៍តាមបីសេចក្តីសុខដល់លោកអ្នកដ៏មានគុណទាំងឡាយមានមេត្តាបេតាទីតោទីតាព្រះឧបជាញាចាយេតការទាំងប្រតិតតាផងតើយើងខ្ញុំករណាទាំងឡាយផងអង្គការទាំងវែងទាំងឡងអព្រះពីរដងផងអព្រះបីដងផងរីទៀនរបស់ខ្ញុំករណាទាំងឡាយតែបានវាហើយដោយប្របីនេះសូមឲ្យបានជាឧបនិស័យរួមមកទៅធัวជាគ្រឿងអស់ទៅដែលអសវៈទីដែរតែពួងអសូមអរគុណទីបាទអញ្ចឹងខ្ញុំបានពេលរួចហើយអញ្ចឹងណាបាទចុះហើយអញ្ចឹងខ្ញុំចាប់ក្លាកនោះដើម្បីចង់ឈ្មោះប្រសងផងដែរខ្ញុំចូលប្រគេននៅប្រសងផងហ្នឹងហើយມັນប្រកាន់ថាអេបានពិភពឬក៏បានសាមណេរគេហ្នឹងណាក៏ខ្ញុំចាំបាទចាប់បានឈ្មោះប្រសងផងណាគឺខ្ញុំចូលមានឧបនិស្ស័យឬក៏មាននិស្ស័យជាមួយប្រសងផងហ្នឹងពូពាន់ជាមួយប្រសងផងហ្នឹងបើសូមអនុមោទនាជាជាជា
សូមប្រសិទ្ធពរជ័យពុទ្ធបាទការអោសរ័យណាបងនយោបាយជួបទាំងនេះសុខស្ងាត់ខ្ញុំបង្កប់របរទទួលវានឹងក៏សូមតាមជោគជ័យជោគជ័យនោះហើយចំណាយអនាគតខ្ញុំ3អាចកាន់ដោយแกเนี่ยจองจับบ้านจะออลลุกๆแป๊ดYeah.
ាំងគ្រប់របស់ហ្នឹងណាបាទហើយមានបន្តខាងណាគាត់បានដែរអញ្ចឹងតោះបានមួយI'm gonna make it right.
តាមយុតាព្រោះថាព្រមទីតតតគឺនៅលោកអ្នកមានគុណរបស់លោកចាក់ឯកអតែបានជួយជឿចូលអនុមោទនាអាការសាយុភពថាទេវាទេគិមណាឯកាបញ្ញាលោអនុមោទនទុចេរានរិហន្តោសាសនាបុណ្យាតេកាប្រាំពីរសប្តាហ៍ទីដោជីតា